បាទសូមបើគ្រប់នឹងជ្រាបសួរទៅដល់ពុកមាយបងប្អូនដែលនិយមតាមដានទេសនានៅវិឆណាលបា EP បើសិនហេងបេជាទីមេត្រីសូមបើជួយចុចប៊ូតុងបើ Subscribe បើក៏ជាបើជួយចុចប៊ូតុងបើ Like នឹងសេបើដើម្បីទទួលបាននូវអត្តបទថ្មីថ្មីបើជារៀងរាល់ថ្ងៃ បាទសម្រាប់បងថ្ងៃនេះផងដែរបងខ្ញុំបាទក៏សូមធ្វើការបជ្រាបជូននៅមហោរាសាស្ត្រប្រចាំថ្ងៃដែលត្រូវជាមួយនឹងថ្ងៃប្រហែលត្រូវនឹងថ្ងៃទី31ខែសីហាឆ្នាំ2023នេះបាទសម្រាប់ពុកម៉ែបងប្អូនដែលបើចង់ដឹងអំពីបាទឌួងចិត្តរិស្ស័យរបស់ខ្លួនប្រចាំថ្ងៃឬក៏ចង់ដឹងអំពីបាទក្បួនគុនគូទូទាយ បើថ្មីថ្មីបើផងដែរនោះបើក so ុំភ្លេចណាមកតាមតាមទស្សនាជាមួយនឹងក្រុមសាននៃជើងលេខជាមួយនឹងការគុណគូទូទាយទៅតាមក្បួនទៅតាមតម្រាសាសដោយតទេបាទបើយើងបើក្រឡេកមកមើលក្បួនបាយយាមក្រឡាបាទតទៅជាមួយនឹងក្បួនយាមក្រឡានេះផងដែរគឺជាក្បួនក្នុងកាល មើលពេលវេលាដែលត្រូវធ្វើដំណើរសម្រាប់ថ្ងៃប្រហ័សត្រូវនៅថ្ងៃទី31ចុងខែសីហាឆ្នាំ2023នេះបាទយើងឃើញថាសម្រាប់ថ្ងៃប្រហ័សនេះបើប່າຍទៅតាមបើក្បួនយាមក្រឡាវេលាពេលព្រឹកចាប់ពីម៉ោង6:00ដល់ម៉ោង8:24នាទីគឺជាពេលវេលាគ្រោះថ្នាក់ ចម្ពោះពេលពេញពន្លឺចាប់ពីម៉ោង8:24នាទីដល់ម៉ោង10:48នាទីនោះគឺជាពេលវេលាធម្មតានិងសម្រាប់ពេលថ្ងៃត្រង់ចាប់ពីម៉ោង10:48នាទីដល់ម៉ោង1:12នាទីគឺជាពេលវេលាសេរីដោយឡែកចម្ពោះពេលរាត្រីចាប់ពីម៉ោង1:12នាទីដល់ម៉ោង3:36នាទីគឺជាពេលវេលាຕົកសៅ ចម្ពោះពេលល្ងាចចាប់ពីម៉ោង3:36នាទីដល់ម៉ោង6:00នោះគឺជាពេលលាល ieb ចេ។បាទអញ្ចឹងហើយសម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាបើយើងធ្វើការបាត្រួតផលិតម្ហិលក្បួនបាយាមកន្លានេះបាថ្ងៃបាប្រហោះបាយើងឃើញថាបាអស់លោកអ្នកបាដែលបាចង់បាននៅបាភាពជោគជ័យចេញដំណើរទៅទទួលបានផ្លែផ្កានោះ ចូលជ្រើសរើសយកពេលវេលាល្អល្អឲ្យស្របជាមួយនឹងក្បួនរួមមានគឺបើនៅពេលបលងាចគឺបើនៅពេលបបិញពលឺក៏ជាបើនៅពេលបើថ្ងៃត្រង់បាទសម្រាប់ពេលវេលាទាំង៣នេះផងដែរលោកអ្នកអាចធ្វើការបើគឺជ្រើសរើសយកពេលវេលាណាមួយក៏បានដែរក្នុងការបើគឺចេញដំណើរ បាទពិសេសប្រសិនបើចង់បាននៅលៀបជ័យធំជាងគេបំផុតបាទក្នុងបើថ្ងៃបាទប្រហោះនេះគឺសម្រាប់ពេលល្ងាចគឺជាពេលល្ងាចដែលពិសេសជាងគេពេលល្ងាចដែលមានលៀបមានជ័យជាងគេបំផុតបាទចំពោះពេលល្ងាចដែលបំមិនល្អវិញបាទពុកម៉ែបងប្អូនមិនគួរណាចេញដំណើរចំពេលល្ងាចទាំងនោះនោះទេរូមៀនគឺនៅពេលប៉្រឹកបាទគឺនៅពេលប៉្រូសៀលបាទ សម្រាប់ពេលវេលាទាំងប២នេះផងដែរគឺអាចនោមនៅគ្រួនោមនៅរឿងដែលមិនល្អដែលធ្វើឲ្យលោកអ្នកនឹងគឺពិបាកក្នុងការទប់ទល់ពិបាកក្នុងការដោះស្រាយបើផងដែរបាទมันមានអ្វីរបស់ពិបាកនោះទេដោយក្រនតើធ្វើការត្រួតពិនិត្យមើលពេលវេលាឲ្យបានត្រឹមត្រូវឲ្យស្របជាមួយនឹងក្បួនហើយចេញដំណើរយកពេលវេលាល្អល្អនោះគឺជាការស្រាច់តែម្ដងបាទ ខ្ញុំបាទក៏សូមធ្វើការបបន្តជូននេះគឺបើក្បួនមួយទៀតនោះគឺទាក់ទងជាមួយនឹងក្បួនក្នុងកាលមើទឹស្ទាំង8បាទទាក់ទងជាមួយនឹងក្បួនក្នុងកាលមើទឹស្ទាំង8សម្រាប់ថ្ងៃប្រហ័ត្រូវនឹងថ្ងៃទី31ត្រូវនឹងថ្ងៃចុងខែសីហាឆ្នាំ2023នេះបាទ ដោយសារតែបើគឺថ្ងៃព្រហស្បតិ៍បើគឺជាថ្ងៃបច្ចុងខែបើខែ8នេះអញ្ចឹងហើយតតើងជាមួយនឹងបកបួននោះដោយសារតែថ្ងៃនេះគឺមានកម្លាំង19ដកហោមរស់គឺស្ថិតនៅទឹបោបើគឺទឹបខាងកើតចំតែម្ដងបាទដូច្នេះហើយបងប្អូនទាំងអនគ្នាមុនពេលធ្វើដំណើរទៅផ្លូវចិត្តមុនពេលធ្វើដំណើរទៅផ្លូវឆ្ងាយ ឬកទៅបំពេញកិច្ចការងារប្រចាំថ្ងៃផ្សេងផ្សេងផងដែរនោះគឺតម្រូវបងប្អូនត្រូវទៅបាយមុខតរុកទឹះដែលជាដងហៅឈ្មោះប្រចាំថ្ងៃបើជាមុនសិនបាទគឺត្រូវទៅបាយមុខតរុកទឹះបោនេះជាមុនសិនហើយសំបន្តចេញណໍາទៅបំពេញកិច្ចការងារតាមក្រោយចោះបាទកាលណាដល់បងប្អូនធ្វើកាបាយមុខតរុកទឹះបោនេះរួចហើយ មានន័យទៅពុកម៉ែបងប្អូនគឺបានអំពីនូវកតាបកិច្ចមួយដ៏សំខាន់ដោយបានស្រោបយកនៅតាមពលស្រោបយកនៅសេរីសិទ្ធិស្តីស្រោបយកនៅរឿងល្អល្អស្រោបយកនៅរដ្ឋិអំណាចដ៏អស្ចារ្យដើម្បីយកមកការពារយកមកថែរក្សាដើម្បីយកឈ្នះអស់នៅសត្រូវយកឈ្នះអស់នៅដៃគូដែលមានគណិតមិនល្អមកលឺពុកម៉ែបងប្អូនផងដែរបាទចូលបើអានវត្តទៅតាមក្បួន ដើម្បីយកលៀបយកជ័យយកកម្លាំងដើម្បីការពារបាទសម្រាប់ថ្ងៃប្រហោះថ្ងៃចុងបាទអឺខែនេះផងដែរបាទខ្ញុំបាទក៏សូមធ្វើការបបន្តជូនទៅបាទគឺក្បួនមួយទៀតនោះគឺទាក់ទងជាមួយនឹងបាទគឺបាទក្បួនហោរាសាស្ត្រប្រចាំថ្ងៃបាទ តើតឹងជាមួយនឹងប ਹਾ រាសាប្រចាំថ្ងៃសម្រាប់ពុកម៉ែបងប្អូនដែលកើតនៅក្នុងឆ្នាំបើជាដំណងគេនេះគឺត្រូវជាមួយនឹងបើអស់លោកអ្នកដែលកើតឆ្នាំជូតបាទរិះស័យរបស់លោកអ្នកដែលកើតនៅក្នុងខែឆ្នាំជូតសម្រាប់ថ្ងៃប្រហោះត្រូវដល់ថ្ងៃទី31ខែសីហាឆ្នាំ2023នេះផងដែរដោយសារតែឆ្នាំជូតមានធាតុទឹកឆ្នាំជូតមានពងគឺទេវតាប្រ រិស្ស័យរបស់ពុកម៉ែបងប្អូននោះក៏ឃើញថាគឺបើខ្ពស់ត្រដាច់ត្រដឹមបាទយើងឃើញថាតេតិនជាមួយនឹងបាទគឺឌួងចិត្តរិស្ស័យរបស់ពុកម៉ែបងប្អូនក្នុងថ្ងៃប្រហោះនេះត្រូវនឹងថ្ងៃបើចុងបើខែនេះផងដែរបាទយើងឃើញថាដំណើរជីវិតរបស់លោកអ្នកគឺល្អប្រសើរ ហើយបើធ្វើអ្វីក៏តែងតែជឿនលឿនដោយហុចជាផ្លែផ្កាត្រឡប់មកវិញគួរជាទីកក់ក្ដៅដោយល ਾਇ ចំពោះអ្នកប្រកបរបររុកស៊ីជួញដូរយើងឃើញថាក្នុងថ្ងៃបើចុងខែនេះបើគឺចុងខែសីហានេះវិញមិនត្រូវយកភាពបច្រណែនឈ្នាននេះដាក់ចំពោះមុខឬក៏បង្ករឿងថ្នាក់ឋានៈចំពោះអ្នកតន្ត្រីនោះឡើយ ប្រយោជន៍បាទគឺកើតនៅឧបទ្រពច្រៃការលក់ដូរក៏កាន់តែមិនដាច់បាទកាន់តែមិនដាច់តែមិនទៀតបាទដោយឡែកចំពោះបញ្ហាសេចក្តីស្នេហាប្រស្រ័យកំឡោះក្មេងបាទលោកអ្នកមានចំនួនវិបត្តិហើយចង់ធ្វើការដោះស្រាយក៏ជាពេលល្អក្នុងការសម្របសម្រួលផងដែរបាទអញ្ចឹងនេះគឺជាឌួងចិត្តរិស័យរបស់អស់លោកអ្នកដែលកើតនៅក្នុងបីឆ្នាំជូត រិស្ស័យក្នុងបើថ្ងៃបើប្រហ័សទី30នេះបាទខ្ញុំបាទក៏សូមមកធ្វើការបើគណគូទូទាយនៅបើជើងលេខសម្រាប់ឆ្នាំបើកំណត់ជាបន្តទៅទៀតគឺត្រូវជាមួយនឹងបើពុកម៉ែបងប្អូនដែលកើតនៅក្នុងបើឆ្នាំឆ្លៅបាទរិស្ស័យរបស់លោកអ្នកដែលកើតឆ្នាំឆ្លៅនីថ្ងៃបើប្រហ័ស ត្រូវនៅថ្ងៃទី31ខែសីហាឆ្នាំ2023នេះបាទសម្រាប់ប្អោះលោកអ្នកដែលកោតឆ្នាំឆ្លៅមានធាតដៃមានពងគឺបាមនុស្សប្រុសរិយសៃរបស់ពុកម៉ែបងប្អូននោះក៏ឃើញថាគឺបាខ្ពស់ត្រតដែរត្រដំបាទយើងក៏ឃើញថាគឺបាបាំងតែបាថ្ងៃនេះទីទេគឺថ្ងៃទី31នេះទីទេ នឹងត្រូវបានបាឈានជើងចូលដល់បាថ្ងៃថ្មីខែថ្មីបាទសម្រាប់បាគឺអស់លោកអ្នកដែលកើតនៅក្នុងបើឆ្នាំឆ្លូវជាស្ដ ਾਈ ណាថ្ងៃបាចុងខែនេះផ្ដល់ជាលទ្ធផលល្អសម្រាប់លោកអ្នកគឺរຸດរ័នបំពេញកិច្ចការងារអវ័យមួយពីព្រោះថាផលល្អល្អតែងតែផ្ដល់ឲ្យជាជាងផលអក្រកបាជំនេចបាទ អ្នកប្រកបរបររោគស៊ីជួយដੋມັນថាទីចិត្តឆ្ងាយតែទៅហុចនៅផ្លែផ្កានិងប្រមូលផលចំណេញវល់ត្រឡប់ចូលផ្ទះវិញគួជាទីបកកដៅផ្លូវចិត្តចំពោះការធ្វើបដំណើរបទីចិត្តឆ្ងាយមានតែក្រុមមនុស្សអណិតស្រឡាញ់ក៏ដូចជាមានការជួយជ្រុំជ្រែងច្រើនដោយឡែកសម្ព័ន្ធភាពស្នេហាប្រស្រ័យ បើពុំតាន់មានគូគបបាទជាឱកាសល្អក្នុងការស្វែងរកហើយព្រោះអាចជួបបាគូប្រេងពិតដោយគបបំណងតែយ៉ាងណាស្ត្រីចូលប្រយ័តប្រសព្រៀនបន្តិចព្រោះលោកអ្នកក៏នៅតែងាយជួបណាស់ផងដែរបាទអញ្ចឹងនេះគឺជាចុកចិត្តរិស័យរបស់អរលោកអ្នកដែលកើតឆ្នាំឆ្លៅរិស័យក្នុងថ្ងៃប្រហ័ទី31នេះបាទ ខ្ញុំបាទក៏សូមធ្វើការបបន្តជូននៅបើជើងលេខសម្រាប់ឆ្នាំបកំណត់ជាបន្តទៅទៀតគឺត្រូវជាមួយនឹងបើពុកម៉ែបងប្អូនដែលកើតនៅក្នុងបើឆ្នាំបាគឺបើឆ្នាំបើខាលវិញម្ដងបាទតទៅតជាមួយនឹងបើឆ្នាំខាលបើរិស្ស័យរបស់អស់លោកអ្នកដែលកើតនៅក្នុងឆ្នាំខាល យើងឃើញថាក្នុងថ្ងៃចុងខែគឺត្រូវនៅថ្ងៃប្រហ័សបាទគឺថ្ងៃទី31ថ្ងៃបដិព្រាត់នៃខែសីហាខែ8បាទគឺឆ្នាំ2023នេះបាទដោយសារតែឆ្នាំខាលគឺមានធៀបឈើគឺមានពងគឺបយៈស្រីបាទរៀសស្រីរបស់ពុកម៉ែបងប្អូនក៏ឃើញថាគឺល្អជាមជ្ឈមនុសទេបាទ នៅក្នុងថ្ងៃនេះផងដែរយើងឃើញថាដំណើរជីវិតរបស់អស់លោកអ្នកមានភាពល្អប្រសើរច្រើនបាក់គ្នាហើយធ្វើឲ្យទៅតែជឿនលឿនទៅមុខសន្សឹមសន្សឹមជានិចសម្រាប់ថ្ងៃនេះដែរដោយសារតែดวงចិត្តរិស័យគឺល្អជាមសុំដូច្នេះទោះធ្វើឲ្យទៅតែមានការជឿនលឿនទៅមុខជានិច សម្រាប់បើជាអ្នកប្រកបរបរោគស៊ីជួយដូឃើញថាមុខចំនួនມັນមានអវ័យប្រែប្រួលបដូផ្លាស់គួរជាទីកត់សំគួរទេគឺដោយសមមួយដងរីឯបញ្ហាសេចក្តីស្នេហាប្រោស្រ័យឃើញថាកើតមានតែភាពរឿងរាវប្រតាំងប្រទើចំពោះគ្នាច្រើនដូចនេះតរតចេះអត់អោនៅគ្នាខ្លះតើបគ្នារឿងរាវចំបើចំនួនវិវាទកើតមានផងដែរបាទ ជាជើងនេះឯងបាទគឺជាចុកចតារិស័យរបស់លោកអ្នកដែលកើតឆ្នាំខាលរិស័យក្នុងថ្ងៃប្រហស្សទី31នេះបាទខ្ញុំបាទក៏សូមធ្វើការបកគុណគូទុតិយនៅជើងលេខសម្រាប់ឆ្នាំបកកំណើតជាបន្តទៅទៀតទូត្រូវជាមួយនឹងបើអស់លោកអ្នកដែលកើតនៅក្នុងបីឆ្នាំថោះបាទបើយើងក្រឡេកមួយមើលបាទរិស័យរបស់អស់លោកអ្នកដែលកើតនៅក្នុងបីឆ្នាំថោះ ដែលត្រូវបានលោកគ្រូធ្វើការគន់គូទូទាយនៅดวงចតារិកស័យរបស់ពុកម៉ែបងប្អូនសម្រាប់ថ្ងៃប្រហស្សបាទថ្ងៃទី31ថ្ងៃចុងខែសីហាគឺខែ8ឆ្នាំ2023នេះផងដែរបាទសម្រាប់ឆ្នាំថមមានធាឈើមានពងគឺបំប្រុសស្រីរាសីរបស់ពុកម៉ែបងប្អូនក៏ឃើញថាគឺធ្លាក់ស្រុតចចបាទ លោកនងបើថ្ងៃនេះផងដែរដោយសារតើដួងចិត្តរិស័យរបស់លោកអ្នកឃើញថា t លក្ខស្រុតចោហើយដូច្នេះនាំឲ្យមានការប្រើប្រាស់ព្រួលទាំងអារម្មណ៍និងការងារមួយចំនួនផងដែរសម្រាប់អ្នកប្រកបរបរជំងឺជួញដូរមានបញ្ហាមិនល្អនិងប៉ះពាល់ប៉ះតង្កេះច្រើនយីយីដូច្នេះទោះធ្វើវាយត្រូវមានចិត្តអត់ធ្មត់ហើយធ្វើមិនដឹងមិនលឺចោលពុះរឿងខ្លះ ទៅប្រោសើផងដែរការធ្វើដំណើរឆ្ងាយចិត្តមានតែក្រុមមនុស្សស្វាកុមរៈតេចេនិចរីឯបញ្ហាសក្តិស្នេហាប្រស្រ័យកំឡោះក្រមុំមានតែការប្រឆាំងក៏ជានមានតែការប្រទែងប្រទេះចំពោះគ្នាឆ្លើនបាទអញ្ចឹងនេះឯងគឺជាចុកចិត្តរិស័យរបស់លោកអ្នកដែលកើតឆ្នាំថោះរិស័យក្នុងថ្ងៃប្រហ័បាទថ្ងៃ ចង bueno. ់ខែនេះផងដែរបាទខ្ញុំបាទក៏សូមធ្វើការគន់គូទុតិយនៅជើងលេខសម្រាប់ឆ្នាំបកកំណើតជាបន្តទៅទៀតគឺត្រូវជាមួយនឹងលោកអ្នកដែលកើតនៅក្នុងបិឆ្នាំរងបាទរិស្ស័យរបស់លោកអ្នកដែលកើតឆ្នាំរងនីថ្ងៃប្រហ័សទី31ខែសីហាឆ្នាំ2023នេះផងដែរបាទលោកអ្នកដែលកើតឆ្នាំរងដោយសារតាមានគឺធៀបមាសរសារតាមានពងគឺទេវតាប្រុស រិះស័យរបស់ពុកម៉ែបងប្អូនក៏ឃើញថាគឺខ្ពស់ត្រដែត្រដឹមបាទចេះស្ដេចណាស់គឺបាំងតើមួយថ្ងៃនេះទៀតទេគឺថ្ងៃទី31នេះទៀតទេនឹងត្រូវបានបើខែថ្មីគឺខែកញ្ញារំកលខ្លួនចូលមករកពុកម៉ែបងប្អូនផងដែរ អញ្ចឹងហើយសម្រាប់បាត់ថ្ងៃកូនពៅថ្ងៃទី31នេះលោកអ្នកដកកោតឆ្នាំរងគឺមានរឿងរាវជឿនលឿនបាគួសមហេតុដោយដូច្នេះហើយលោកអ្នកអាចសម្បុកកិច្ចការងារមួយចំនួនបានផងដែរសម្រាប់អ្នកប្រកបប្របរ៉ុកស៊ីជួយដូរឃើញថាប្រាក់រត់ចូលរត់ចេញអាស្រ័យទៅលើមាត់ហើយបើមិនចេះប្រើឲ្យចំទឹស្ដៅនោះទេ ប្រកាសនឹងរត់ចូលថងលុយអ្នកដតៃអោះជែកជាពំខានការធ្វើដំណើរឆ្ងាយចិត្តជួបភៀបសក្ដំតាំងពេលទៅនិងពេលត្រឡប់មកវិញរីឯបញ្ហាគឺសក្តិស្នេហាប្រុសស្រីកំឡោះក្មេងឬក៏ពូម៉ាយមីម៉ាយក្តីមានភៀបលូតលាស់និងកំពុងតែបែរម្ល៉ែមជាប្រអប្រិយណាស់បាទ អញ្ចឹងនេះឯងគឺជាចោគចិតរិស្ស័យរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំរោងរិស្ស័យក្នុងថ្ងៃបរិហ័រទី31នេះបាទខ្ញុំបាទក៏សូមធ្វើការបគុណគូទុតិយនៅជើងលេខសម្រាប់ឆ្នាំបកំណើតជាបន្តទៅទៀតគឺត្រូវជាមួយនឹងបងពុកម៉ែបងប្អូនដែលកើតឆ្នាំម្សាញ់បាទរិស្ស័យរបស់អស់លោកអ្នកដែលកើតឆ្នាំម្សាញ់នីថ្ងៃប្រហ័ស ទី31ខែសីហាឆ្នាំ2023នេះលោកអ្នកដែលកើតឆ្នាំមសាញ់ដូចសារទៅមានធាតុភ្លើងដូចសារទៅមានពងគឺបងមនុស្សប្ររាសីរបស់ពុកម៉ែបងប្អូនក៏ឃើញថាគឺល្អជាមួយចំនោះទេបាទជាក់ស្ដែងណាសម្រាប់បើថ្ងៃបើចុងខែនេះផងដែរដូចសារតែដួងចិត្តរាសីរបស់លោកអ្នកដែលកើតឆ្នាំសត្វពស់នេះគឺរាសីនៅកម្រិតបកណ្ដាលឬក៏មួយចំនេះ ដូច្នេះហើយដំណើរជីវិតរបស់លោកអ្នកជួបបញ្ហាមិនល្អយូរយូរជ្រៅម្លោះហើយធ្វើឲ្យមិនសូវជាសុខស្រួលខ្លួនប៉ុន្មាននោះឡើយសម្រាប់អ្នកប្រកបរបររកស៊ីជួញដូរវិញបើមានការរីកលូតលាស់ទៅមុខគួរជាទីកត់សំគាល់ទេហើយក៏មិនមានការថយក្រោយនោះដែរគឺដូចសອບមួយដងការធ្វើដំណើរទីចិត្តឆ្ងាយក៏បីបន្ថែមការប្រុងប្រយ័ត្នទៅល្អប្រសើរ បាទដោយឡែកចំពោះបញ្ហាសេចក្តីស្នេហាប្រស្រ័យកំឡោះក្រមុំជួបរឿងខ្វាយខ្វល់ព្រោះតែម្នាក់ម្នាក់ប្រកាន់ចិត្តខ្លាំងម្លោះហើយការកោតនៅរឿងរាវប្រទាំងប្រទើគឺងាយផ្ទុះកោតឡើងខ្លាំងណាស់បាទអញ្ចឹងនេះគឺជាចុកចិត្តរិស័យរបស់លោកអ្នកដែលកោតឆ្នាំមួយសាញ់រិស័យក្នុងបើថ្ងៃបើប្រហោះទីបើសាមួយនេះបាទ ខ្ញុំបាទក៏សូមធ្វើការបបន្តជូននៅជើងលេខសម្រាប់ឆ្នាំបកំណត់ជាបន្តទៅទៀតគឺត្រូវជាមួយនឹងបអស់លោកអ្នកដែលកើតនៅក្នុងបើគឺឆ្នាំបមុំមីវិញម្ដងបាទអំពីดวงចិត្តរិស្ស័យរបស់លោកអ្នកដែលកើតឆ្នាំមុំមីបាទសម្រាប់ថ្ងៃប្រហស្សទី31ខែសីហាឆ្នាំ2023នេះ បិឆ្នាមុំីមានទៀតភ្លើងបិឆ្នាមុំីមានពងគឺទេវតាស្រីរិយស័យរបស់ពុកម៉ែបងប្អូនក៏ឃើញថាគឺល្អជាមជ្ឈមនោះទេបាទនៅក្នុងថ្ងៃនេះលោកអ្នកឲ្យប្រយ័ត្នបើស្រត្រូវលាក់មុខបន្តិចពីព្រោះគេងាយបង្ករឿងអ្វីមួយដែលគិតនឹកស្មានមិនដល់ចំពោះអស់លោកអ្នកផងដែរការរូននៅបើចំពោះស្រី មិនត្រូវប្រកែប្រកាន់ច្រើនហើយត្រូវបំបត្តិភៀបបរឹងរុះចាញ់ពេលខ្លួននឹងត្រូវប្រឹងប្រែងការងារเติបល្អប្រសើរអ្នកប្រកបប្របរកស៊ីជួញដូរវិញបើលោកអ្នកមានអតិទិជនចំពាក់ប្រកាសហើយចង់ទាបំណុលពីនោណាម្នាក់ក៏ជាឱកាសល្អបំផុតផងដែរការធ្វើដំណើរទៅទឹះបាទគឺ អឺទៅទីចិត្តឆ្ងាយពុំសូវមានបាទសុខសวัสดิភាពធម្មនោះទេពិសេសគឺពេលយប់ប្រឡប់តែម្ដងដោយឡែកចំពោះបញ្ហាគូស្នេហ៍ប្រស្រីកុំចង់ទុំមុនស្រកៀលប្រយ័តជួបរឿងតប់បាទសោកហើយត្រូវរែកពន់បាត់បងកិត្តិយសថែមទៀតផងបាទអញ្ចឹងនេះគឺជាចំណុចចិត្តរិស័យរបស់លោកអ្នកដែលកើតឆ្នាំមុំមីរិស័យក្នុងថ្ងៃបាប្រហ័សទី31នេះបាទ ខ្ញុំបានក៏សូមធ្វើការបើគុណគូបកស្រាយនៅជើងលេខបាទក៏ដូចជាឆ្នាំបកកំណើតបាជាបន្តទៅទៀតយើងឈានជើងចូលដល់អស់លោកអ្នកដែលកើតនៅក្នុងបើឆ្នាំមុំម៉ែបាទទំនីហោរាសាស្ត្រប្រចាំថ្ងៃដែលយើងខ្ញុំបានធ្វើការគុណគូទូទាយសម្រាប់បាទគឺឆ្នាំមុំម៉ែនាថ្ងៃប្រហ័ទី31ខែសីហាឆ្នាំ2023នេះបាទ ជាស្រីណាសម្រាប់ឆ្នាំមមែដោយសារតែមានធាតមាសដោយសារតែមានពងគឺទេវតាស្រីរិយស័យរបស់អរលោកអ្នកនោះក៏ឃើញថាគឺធ្លាក់ស្រុតចុះផងដែរបាទនៅក្នុងថ្ងៃនេះបងងារកើតបញ្ហាចំពោះមុខណាក៏បីមានការប្រយ័តប្រយែងបន្តិចទៅល្អប្រសើរចំពោះការប្រកបកិច្ចការងាររៀងស្ទះដោយបញ្ជូនមិនតន់ ឯចវៃនីយក៏បង្កបញ្ហាច្រើនធ្វើឲ្យមិនសូវជាសុកស្រួលខ្លួនប៉ុន្មាននោះឡើយ។នែប្រកបរបររកស៊ីជួញដូរជួភៀបស្ងប់ស្ងាត់អតិទិជនបន្តិចតែយ៉ាងណាការប្រកបរបរទីជិតឆ្ងាយជួបបាក់សក្តិដ៏សក្ដិសានដូចសពមួយដង។ចំណែកការធ្វើដំណើរបាទចាក់ចែងពីផ្ទះវិញលោកនែមិនត្រូវជួយយកអាសាគេពេកនោះទេ។ ព្រោះច្រើនយកគុណគឺបដោតោសមកវិញបាទតែបំណងរីឯបញ្ហាសក្តិស្នេហាប្រុសស្រីកំឡောក رم មពុំមានការជឿនលឿនទៅមុខទេមានតែការថយក្រោយច្រើនជាងបាទអញ្ចឹងនេះគឺជាចោគចិត្តរិស័យរបស់លោកអ្នកដែលកើតឆ្នាំ momentum រិស័យក្នុងបើថ្ងៃបើប្រហ័សទី31នេះបាទខ្ញុំបាទក៏សូមធ្វើការគុណគូទូទាយ នៅជើងលេខសម្រាប់ឆ្នាំបកកំណត់ជាបន្តទៅទៀតគឺត្រូវជាមួយនឹងបុគ្គលអ្នកដែលកើតឆ្នាំវកបាទរិស្ស័យរបស់លោកអ្នកដែលកើតឆ្នាំវកនាលថ្ងៃប្រហស្សត្រូវនឹងថ្ងៃទី31ខែសីហាឆ្នាំ2023នេះបើឆ្នាំវកមានធៀបដែរឆ្នាំវកមានពងគឺយះប្ររិស្ស័យរបស់ពុកម៉ែបងនោះឃើញថាគឺល្អជាមួយចំនោះទេបាទនៅក្នុងថ្ងៃនេះ ដួងចិត្តឫសីរបស់លោកអ្នកស្ថិតនៅលើផ្លូវរដេប្រដប់បន្តិចតែយ៉ាងណាបើមានការប្រយុទ្ធប្រយែងនឹងបបំពេញកិច្ចការងារមត់ចត់នោះតែងតែជាផុតនៅផលលម្បាក់ទាំងពួងផងដែរសម្រាប់អ្នកប្រកបរបរសុខសីជួយដោះវិញលោកអ្នកចូលប្រយ័ត្នក្រុមមនុស្សស្និទ្ធស្នាលកើតជារឿងរាវអាក់អន់ចិត្តហើយបាក់ខ្លះអាចឈានដល់ការគុំគួន សងសឹកណាមួយមកវិញផងដែរការធ្វើដំណើរផ្លូវឆ្ងាយឲ្យប្រយ័ត្នជួបគ្រោះចាញ់បោកគេបន្តិចពីព្រោះងាយជួបប្រទេសផងដែររៀបបញ្ហាសេចក្តីស្នេហាប្រុសស្រីកំឡោះក្រមុំកុំចង់សាល្បងឆ្លក់នឹងលបែងកាមគុណប្រយ័ត្នកើតនៅបញ្ហាណាមួយឲ្យមានតែការអាប់អោនគេឈ្មោះ ហើយឈានដល់ការខោចអនាគតភ្លឺស្វាងឥតបានកាបាទអញ្ចឹងនេះគឺជាចុកតារស័យរបស់លោកអ្នកដែលកើតឆ្នាំវកខ្ញុំបាទក៏សូមធ្វើការបន្តជូននៅបាទឆ្នាំកំណើតជាបន្តទៅទៀតគឺត្រូវជាមួយនឹងអស់លោកអ្នកដែលកើតនៅក្នុងបាឆ្នាំបរការវិញម្ដងបាទរាសីរបស់លោកអ្នកដែលកើតឆ្នាំរកានីថ្ងៃប្រហ័ស ទី31ខែសីហាឆ្នាំ2023នេះឆ្នាំរការស័តតែមានធាតដៃរស័តតែមានពងគឺយះប្រុសឬសៃរបស់ពុកម៉ែបងប្អូនក៏ឃើញថាគឺតម្លាក់ស្រុតចប់ផងដែរបាទនៅក្នុងបើថ្ងៃនេះលោកនែជួបបញ្ហាតានតឹងអារម្មណ៍ហើយធ្វើអ្វីក៏តែងទៅជួបនៅរឿងរាវច្រើនផងដែរ ចុពូនែប្រកបរបររុកស៊ីជួញដោមានការតែងចូលលក់ចែងក្រនបើតែយ៉ាងណាលោកអ្នកតលតែខិតខំខ្លាំងទៅបទៅជាជោគជ័យជំនួញធំធំទៅរួចនៅក្នុងថ្ងៃនេះផងដែរលោកអ្នកបាទធ្វើបនដាក់ទៀនបន្តិចទៅល្អប្រសើរសម្រាប់ថ្ងៃព្រហស្បតិ៍នេះបាទបើយើងបาะបមឺ secret snaha មានការប្រើប្រាស់បដូផ្លាស់ព្រោះជួនត្រូវរើគ្នា ប្រទួនតោះតេងគ្នាបាទអញ្ចឹងនេះគឺជាចោគតារាសីរបស់លោកអ្នកដែលកើតនៅក្នុងឆ្នាំរការាសីក្នុងថ្ងៃប្រហស្នេះបាទលោកគ្រូសូមធ្វើការបង្គុនគូទូទាយនៅជើងលេខសម្រាប់ឆ្នាំបកកំណត់ជាបន្តទៅទៀតគឺត្រូវជាមួយនឹងលោកអ្នកដែលកើតឆ្នាំច រិស្ស័យរបស់លោកអ្នកដែលកាត់ឆ្នាំចរនីថ្ងៃបាប្រហោះទីបា31ខែសីហាឆ្នាំ2023នេះយើងឃើញថាឆ្នាំចរមានធៀបដីឆ្នាំចរមានពងគឺយកស្រីបាទយើងឃើញថាឆ្នាំចរគឺរិស្ស័យនីថ្ងៃចុងខែនេះគឺនៅកម្រិតបាទគឺខ្ពស់ត្រដាលតែម្ដងបាទនៅក្នុងបាថ្ងៃនេះផងដែរគឺជាថ្ងៃចុងខែបាទគឺខែ8 ដូច្នេះហើយក៏ជាថ្ងៃដែលផ្ដល់លទ្ធផលល្អសម្រាប់លោកអ្នកសម្ដែងចិត្តប្រកបកិច្ចការងារឬក៏ធ្វើឲ្យមួយអ្នកប្រកបបកិច្ចការងាររាជការឬក៏ក្រុមហ៊ុនឯកជនមានភាពស្រស្រាយឲ្យលោកអ្នកអាចទទួលផលប្រយោជន៍ច្រើនផងដែរបើមានបំពេញកិច្ចការងារឲ្យមួយគឺតែងតែទទួលជោគជ័យនោះ ចំពោះអ្នកប្រកបរបររកស៊ីជួញដូរបើនៅជាប់បត្រឹងមួយកន្លែងជាយូរថ្ងៃមកហើយដោយគ្មានការរៀបចំរើនទៅមុខឥឡូវនេះបានផ្លាស់ប្ដូរមកគបប្រសើរឡើងវិញហើយមានការដាច់មួយមួយក្រាន់ចិញ្ចឹមគ្រួសារដោយឡែកចំពោះបញ្ហាសេចក្ដីស្នេហាប្រុសស្រីកំឡោះក្មេងមានការជឿនលឿនទៅមុខនិងបែរមកហែមជាទីកក់ក្ដៅផងដែរបាទ អ៊ីចឹងនេះគឺជាចុករិស្ស័យរបស់លោកអ្នកដែលកើតឆ្នាំចរិស្ស័យនេះថ្ងៃបរិហ័សនេះផងដែរបាទខ្ញុំបាទក៏សូមធ្វើការបាទជ្រាបជូននៅជើងលេខសម្រាប់ឆ្នាំបកំណត់ជាបន្តទៅទៀតបាទគឺយើងឈានជើងចូលដល់បើປົກមកបងប្អូនដែលកើតនៅក្នុងបាទគឺឆ្នាំកុលវិញម្ដងបាទរិស្ស័យរបស់លោកអ្នកដែលកើតឆ្នាំកុលបាទ លាថ្ងៃប្រហស្សទី31ខែសីហាឆ្នាំ2023នេះបាទឆ្នាំកុលមានធាតទឹកឆ្នាំកុលមានពងគឺបាទមនុស្សស្រីរិស្ស័យរបស់ពុកម៉ែបងប្អូននោះក៏ឃើញថាគឺបាទល្អជាមួយចំនោះទេបាទយើងឃើញថាសម្រាប់ថ្ងៃចុងខែនេះបាទអស់លោកអ្នកដែលកើតឆ្នាំកុលដំណើរជីវិតរបស់លោកអ្នកក្នុងថ្ងៃប្រហស្សនេះផងដែរ ពតវ័យក៏ដោយក៏បីមានការប្រយុទ្ធប្រយាយបន្តិចពីព្រោះក្រុមមនុស្សចាំតែលួចវាយប្រហារពីខាងក្រោយខ្នងហើយបើគេឃើញអ្នកតនសាយផងដែរនោះគេនឹងជន់ពលិចបន្តបន្ថែមទៀតចំណែកអ្នកប្រកបរបររុកស៊ីជួញដូរបាទទីចិត្តឆ្ងាយការធ្វើចំនួនបើឃើញថាកំពុងតែស្រស់ស្រួលគ្នាបើលោកអ្នកបើមិនទាន់មានកិត្តគូឲ្យដិតដល់នោះទេ នោះបាទគ្រោះរង្គោះរង្គើបាទទ្របសម្បត្តិពិតជាកើតឡើងបាទចាក់ជាពំខានបាទ delay ចំពោះបញ្ហាបាទគឺបាទសក្តិសិទ្ធិស្នេហាប្រស្រ័យបាទតន្ទងជាមួយនឹងសក្តិសិទ្ធិស្នេហាប្រស្រ័យ បាទនៅក្នុងបាទថ្ងៃនេះផងដែរបាទឃើញថាបាទខាងប្រុសខាងស្រីចូលកុំបាទមានការបាទអផ្លែផ្កាដោយសម្ដីបាទវាចាវាប្រហាឲ្យគ្នានោះឡើយព្រោះវាជាទំលាប់អាក្រក់មានតែការកោតនៅចំនួនវិទឥតឈប់ឈរហើយអាចនឹងឈានដល់ការបែកបាក់បាទណាមួយកោតមានឡើងផងដែរបាទអញ្ចឹងនេះគឺជាចុកតារស័យរបស់អស់លោកអ្នកដែលកោតឆ្នាំកុលរិយស័យសម្រាប់ថ្ងៃចុងខែនេះបាទ សម្រាប់បកការបើជ្រាបជូននៅប ਹਾ អរាសាសប្រចាំថ្ងៃដែលត្រូវជាមួយនឹងបាត់ថ្ងៃប្រហ័សទី31ខែសីហាឆ្នាំ2023នៅពេលនេះគឺត្រូវបានបញ្ចប់ផងដែរបាទសូមពុកម៉ែបងប្អូនដែលគាំទ្ររੂកខ្ញុំបាទនោះសូមជួយចុចប៊ូតុង Subscribe ក៏ដោយជួយចុចប៊ូតុង Like នឹង Share ដើម្បីទទួលបាននៅ អ ઠવા ត្ថ con... ៍ថ្មីៗចំណេះដឹងថ្មីៗក្បួនគន្លឹះទូទាយដែលខ្ញុំបាទតែងតែធ្វើការដកស្រង់ស្វែងរកយកមកចែកជូនដល់ពុកម៉ែបងប្អូនបានទស្សនាផងដែរបាទពីខ្ញុំបាទ EP បើសូរហេងក៏សូមអរគុណនិងសូមមកជ្រាបលាយើងនៅវិលមកជួបគ្នានៅអ ઠવા ត្ថ៍ល្អៗអ ઠવા ត្ថ៍ថ្មីៗក្រោយៗទៀតបាទសូមអរគុណ